ับบ่าวบุญบ่าวบุญนะบ่าวบุญเฮียโฮมวยบ่าวบุญอะไรจังเด้อสมบ่าวโฮมวยโอ้ยครับมันแหละครับมันแหละหันปีนี้ก็มันธรรมดาได้ហើយពីនេះទីចង់ធៀបដែរបាទកលោគាត់អត់អីនេះគាត់តែសម្លេងសវេមើលទេលើបាទហាន់2អត់មានចាំក្រោយទេត្រៀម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 ប្រងព្រៀបប្រគួនអេកស្ទ្រីមកម្ពុជាគុនខ្មែរគុំរតនស្ទៀវវគ្គជម្រុះគូទី3បាទឡើងទឹកទី1តែរងចាំលេងហើយបាទលោកស្រីមានជាទីមេត្រីវគ្គជម្រុះគុំបានតំគីឡូ57គីឡូក្រាមបងប្អូនរហងកាកោអាយោយបាក់អត់ទេបងប្អូនទៀតកាកោហាន់ពីហាន់ពីអាយោយអាចូលបាក់អត់ទេជិះនៅវិញមកអាចូលដល់កាត់តៃនៅលើវិញមកអត់ទេតាចូលអត់ទេតាចូលអត់ទេបាញ់ទៅនេះអត់ទេជាយកតោះអាយអូ
ជួយមកជិះយកទៅទីតូនមកលើនេះអញ្ញាបិទអង្គបានចូលបិទអង្គបានចូលតើគាត់ហាក់ពីជាមុខដៃហាក់ពីវ័យកណ្ដាប់ដៃជាមួយនឹងការរត់ទេតំចាក់ជួយចូលបិទអង្គណាស់ប្រូកាយនៅលើមកពីមិនដៃជិះមកតក់នេះអត់ព្រមគុំទេបិទអង្គតែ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 
កអញ្ញាតារាទៅដល់បាទឲ្យចូលបន្តការពុទ្ធនេះតាចូលបិទទៅក្នុងការត្រាំពីតាចូលមុខទៅវិញមកវិញឲ្យចូលតាមរបស់ប្រទេសលើកជួយទុកមួយអញ្ញាតាចូលដល់លៀនថាទីទៀតអត់ដែរចាំទេទីទៀតថាមកព្រៃមកមួយថាទីចាំមកព្រៃអត់ឡើយតាមតែនេះមុនរបស់អង្គទីមុខឯកាទេជួយមកទៀតរបស់ប្រទេសតាចូលលោកតាមតាមនេះហើយលោកតាមមកថាទីលោកថាទីទៅទៅYeah!